ូមស្វាគមន៍លោកលោកស្រីមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ Thru The Bible Network ចាក់ផ្សាយតាមវិទ្យុគ្រូសាយ FM 99.5 កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឹងមាំនៅក្នុងសេចក្តីជំនឿលើព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រមទាំងយកសេចក្តីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគ្រីស្ទបរិសុទ្ធផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកនាងតាមដានស្ដាប់និងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដូចតទៅព្រះគម្ពីរជនគណនាជំពូក1ខ18ដល់ជំពូក2ខ1ដល់ខ34នៅក្នុងព្រះគម្ពីរជនគណនាជំពូក1ខ18នាំគ្នាទៅហៅពួកជំនុំឲ្យប្រជុំទាំងអស់នៅថ្ងៃទី1ក្នុងខែពិសាខនោះឯងហើយគេក៏ប្រាប់ពីក្រសែរបស់ខ្លួនទាំងប្រមាណតាមគ្រួសារតាមវង្សានុវង្សរបស់ឪពុកគេឲ្យត្រូវនឹងចំនួនឈ្មោះគេចាប់តាំងពីអាយុ20ឆ្នាំឡើងទៅលើគ្រប់គ្នាហើយអ្វីបានជាពូជពងមានសារៈសំខាន់ចំពោះសាសន៍អ៊ីស្រាអែលចុះហេតុអីបានជាពូជពងមានសារៈសំខាន់នៅក្នុងព្រះបន្ទូលរបស់ព្រះពូជពងមានសារៈសំខាន់ដោយសារមូលហេតុ3យ៉ាង1ពូជពងមានប្រយោជន៍ចំពោះតែអ្នកដែលយកចិត្តទុកដាក់ការស្គាល់ពូជពងជាទួតជាលួតជាលារបស់អស់លោកអ្នកគឺមានសារៈសំខាន់ណាស់ពីព្រោះពូជពងបណ្ដាលឲ្យលោកអ្នកបានដឹងថាលោកអ្នកមានពូជពងបែបណានៅក្នុងអតីតកាល2ពូជពងមានសារៈសំខាន់ពីព្រោះនៅក្នុងព្រះបន្ទូលមានពូជពងខ្លះត្រូវរក្សាទុកពូជពងខ្លះត្រូវបំបត្តិចោលពូជពងដែលត្រូវរក្សាទុកគឺជាពូជពងដែលត្រូវព្រះយេស៊ូវគ្រីស្ទប្រើដើម្បីយាងមកប្រសូតនៅលើផែនដីនេះនៅក្នុងព្រះគម្ពីរលោកុត្តរដំបូងឡើយមានពូជពងខ្លះយកមកនិយាយតែក្រោយមកទៀតត្រូវបំភ្លេចចោលជារៀងរហូតរីឯពូជពងដែលតាក់ទងនឹងវងត្រកូលរបស់ព្រះអម្ចាស់យេស៊ូវគ្រីស្ទពូជពងនោះនឹងត្រូវរក្សាទុកជានិច្ចរហូតដល់ចាប់ចុងចាប់ដើមព្រះគម្ពីរសញ្ញាថ្មីចាប់ដើមជាមួយនឹងបញ្ជីពូជពងព្រះគម្ពីរសញ្ញាថ្មីយកបញ្ជីពូជពងមកធ្វើជាគោលតែម្ដងបើតាមការសន្និដ្ឋានបញ្ជីពូជពងប្រហែលជាមានកត់ទុកនៅក្នុងព្រះវិហារផងនាសម័យនោះហេតុដូច្នេះហើយបានជាអ្នកដែលស្អប់ព្រះយេស៊ូវគេនាំគ្នាទៅស្រាវជ្រាវមើលពូជពងរបស់ព្រះអម្ចាស់យេស៊ូវថាតើមានជាប់វងត្រកូលជាមួយនឹងក្សត្រដាវីតដែរឬយ៉ាងណាលុះដល់ស្រាវជ្រាវរួចហើយគេឃើញថាពូជពងរបស់ព្រះអម្ចាស់យេស៊ូវគ្រីស្ទពិតជាមានជាប់តាក់ទងជាមួយនឹងក្សត្រដាវីតមែនបានជាអ្នកដែលស្អប់ព្រះយេស៊ូវគេមិនដែលសួរនាំអំពីដំណើរពូជពងរបស់ព្រះយេស៊ូវខាងសាច់ឈាមនោះទេ3នៅក្នុងព្រះគម្ពីរព្រះជាម្ចាស់ហាម5ដាច់ខាតមិនឲ្យសាសអ៊ីស្រាអែលរៀបការអ្នកក្រៅពីសាសរបស់ខ្លួនឡើយការមិនឲ្យរៀបការជាមួយនឹងសាសក្រៅពីរង្វង់ពូជពងរបស់ខ្លួនអាចយកមកសំអាងថាតើមនុស្សនៅក្នុងពូជពងនោះមានសិទ្ធិទទួលអ្វីៗដែលជាកម្រៃដោយសារបុគ្គលនោះជាប់ទាក់ទងជាមួយនឹងកិច្ចសន្យារបស់លោកអាប់រ៉ាហាំដែរឬមួយក៏យ៉ាងណាម្យ៉ាងវិញទៀតបញ្ជីពូជពងធ្វើឲ្យងាយស្រួលក្នុងការសម្រេចក្តីថាតើមនុស្សណាមួយមានសិទ្ធិបុស្ជាសង្ឃណាមួយមិនមានសិទ្ធិនោះទេនៅក្នុងព្រះគម្ពីរនេហេមៀយើងឃើញមានហេតុការដែលសម្ដែងថាហើយខាងពួកសង្ឃមានកូនចៅហាបាយាកូនចៅហាគូសកូនចៅបាស៊ីឡាយជាអ្នកដែលបានយកពួកកូនស្រីរបស់បាស៊ីឡាយនៅស្រុកកាឡាធ្វើជាប្រពន្ធហើយក៏ត្រូវហៅតាមឈ្មោះគេអ្នកទាំងនោះបានរកពងសាវតាជាតិរបស់ខ្លួនមិនឃើញសោះហេតុនោះគេត្រូវបណ្ដឹងចេញពីការងារជាសង្ឃទុកដូចជាមានសៅម៉ងព្រះគម្ពីរនេហេមៀជំពូក7ខ63និងខ64ពួកសង្ឃលេវីណាដែលមិនអាចប្រកាសខ្លួនឯងថាមានពងសាវតាត្រឹមត្រូវគឺត្រូវបណ្ដឹងចេញមិនឲ្យមានសិទ្ធិធ្វើជាសង្ឃតទៅទៀតឡើយព្រះបន្ទូលខាងលើមានសារៈប្រយោជន៍យ៉ាងខ្លាំងជាទីបំផុតសម្រាប់យើងនៅពេលបច្ចុប្បន្ននេះឧទាហរណ៍ថាមានកំឡោះម្នាក់គេយកសំណួរមកសួរថាតើឯងជាសាសអ៊ីស្រាអែលឬយុវជនវ័យក្មេងនោះឆ្លើយថាខ្ញុំគិតថាខ្ញុំជាសាសអ៊ីស្រាអែលដែរក៏ប៉ុន្តែខ្ញុំអត់ដឹងច្បាស់ទេចាំខ្ញុំស្លាប់សិនបើខ្ញុំបានជួបលោកអាប់រ៉ាហាំនោះខ្ញុំជាសាសអ៊ីស្រាអែលហើយតើលោកអ្នកគិតថាមានការអ្វីកើតឡើងចំពោះយុវជនរូបនេះអ្នកទទួលខុសត្រូវនៅក្នុងព្រះវិហារច្បាស់ជាយកគាត់ទៅដាក់មួយអន្លើសិនហើយឧទាហរណ៍មួយទៀតថាគេសួរដល់យុវជនម្នាក់ផ្សេងទៀត
ដែលមានតួនាទីជាសង្ឃដែរថាតើឯងជាសាសន៍អ៊ីស្រាអែលដែរឬយុវជនរូបនោះឆ្លើយមកវិញថាខ្ញុំឮគេថាខ្ញុំជាសាសន៍អ៊ីស្រាអែលដែរប៉ុន្តែខ្ញុំមិនដឹងពិតប្រាកដថាពង្សាវតាររបស់ខ្ញុំមានជាប់ជាមួយនឹងពួកអាយកោដែរឬក៏យ៉ាងណានោះទេតើលោកអ្នកយល់ថាគេទទួលយុវជនម្នាក់នេះឲ្យធ្វើជាសង្ឃដែរឬក៏អត់គេច្បាស់ជាមិនទទួលគាត់ឡើយពីព្រោះពូជពង្សមានសារៈសំខាន់ក្នុងការសម្រេចឲ្យបុគ្គលម្នាក់ធ្វើជាសង្ឃឬមិនអាចធ្វើជាសង្ឃបានមនុស្សគ្រប់រូបត្រូវដឹងជាពិតប្រាកដថាខ្លួនឯងមានពូជពង្សសាវតាពីត្រឹមណាដើម្បីបញ្ជាក់ថាជាពូជពង្សរបស់លោកអាប់រ៉ាហាំយើងក៏សូមដណ្ដឹងសួរនៅសំណួរមួយដល់អស់លោកអ្នកហើយសំណួរនេះទៀតសោតគឺជាសំណួរដែលតាក់ទងនឹងលោកអ្នកផ្ទាល់តែម្ដងគឺសួរថាតើលោកអ្នកដឹងខ្លួនពិតប្រាកដថាលោកអ្នកមានពូជពង្សជាកូនព្រះដែរឬក៏អត់បើលោកអ្នកដឹងឬក៏មិនដឹងក្តីសូមលោកអ្នកប្រកាសចេញមកឥឡូវនេះទៅហើយអ្វីបានជាយើងចាំបាច់ត្រូវប្រកាសចេញមុខថាយើងជាកូនព្រះឬក៏មិនមែនជាកូនព្រះនៅពេលបច្ចុប្បន្ននេះបទគម្ពីរបានចែងយ៉ាងច្បាស់ថាពួកស្ងួនភ្ញៀវអើយឥឡូវនេះយើងរាល់គ្នាជាកូនព្រះហើយតែដែលយើងរាល់គ្នានឹងបានទៅជាយ៉ាងណាទៀតនោះមិនទាន់សម្ដែងមកនៅឡើយប៉ុន្តែយើងដឹងថាកាលណាទ្រង់លេចមកនោះយើងនឹងបានដូចជាទ្រង់ត្បិតដែលទ្រង់យ៉ាងណានោះយើងនឹងឃើញទ្រង់យ៉ាងនោះឯងព្រះគម្ពីរយ៉ូហានខ្សែទី1ជំពូក3ខ2បើតាមខគម្ពីរនេះតើលោកអ្នកគិតថាលោកអ្នកផ្ទាល់ជាអ្នកណាបើលោកអ្នកមិនទាន់មានសិទ្ធិជាកូនរបស់ព្រះនៅឡើយទេតើធ្វើដូចម្តេចដើម្បីឲ្យលោកអ្នកបានត្រឡប់ទៅជាកូនព្រះបទគម្ពីរបានចែងថាត្បិតអ្នករាល់គ្នាសុទ្ធតែជាកូនព្រះដោយសារសេចក្តីជំនឿជឿដល់ព្រះគ្រីស្ទយេស៊ូវព្រះគម្ពីរកាឡាទីជំពូក3ខ26អស់លោកអ្នកបងប្អូនហើយដើម្បីក្លាយត្រឡប់ជាកូនរបស់ព្រះព្រះអង្គមិនទទួលជាតិដោយវិធីណាផ្សេងទៀតទេគឺអស់លោកអ្នកអាចក្លាយត្រឡប់ទៅជាកូនរបស់ព្រះដោយវិធីតែមួយគត់គឺត្រូវជឿលើព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទតែមួយព្រះអង្គប៉ុណ្ណោះឯងបទគម្ពីរមួយទៀតបានបញ្ជាក់យ៉ាងច្បាស់លាស់ថាប៉ុន្តែអស់អ្នកណាដែលទទួលទ្រង់គឺអស់អ្នកដែលជឿដល់ព្រះនាមទ្រង់នោះទ្រង់បានប្រទានអំណាចឲ្យបានត្រឡប់ជាកូនព្រះព្រះគម្ពីរយ៉ូហានជំពូក1ខ12ដើម្បីឲ្យបានត្រឡប់ទៅជាកូនព្រះលោកអ្នកត្រូវជឿដល់ព្រះនាមព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទដោយខានមិនបានទេបញ្ជីពង្សាវតាមានសារៈសំខាន់ពីព្រោះបើលោកអ្នកពិតជាកូនរបស់ព្រះតាមជំនឿលើព្រះគ្រីស្ទមែនលោកអ្នកនឹងទទួលបានមរតកពីព្រះព្រមទាំងចូលរួមសោយរាជ្យជាមួយនឹងព្រះគ្រីស្ទផងដែរបទគម្ពីរបានសម្ដែងថាហើយបើអ្នករាល់គ្នាជារបស់ផងព្រះគ្រីស្ទនោះក៏ពេញជាពូជរបស់លោកអាប់រ៉ាហាំហើយក៏ជាអ្នកគ្រងមរតកតាមសេចក្តីសន្យាផងព្រះគម្ពីរកាឡាទីជំពូក3ខ29ឯខគម្ពីរមួយទៀតក៏បានចែងដែរថាហើយអស់អ្នកណាដែលព្រះវិញ្ញាណនៃព្រះទ្រង់នាំអ្នកទាំងនោះហើយជាពួកកូនរបស់ព្រះអ្នករាល់គ្នាមិនបានទទួលនិស្ស័យជាបាវបំរើឲ្យត្រូវភ័យខ្លាចទៀតឡើយគឺបានទទួលនិស្ស័យជាកូនចិញ្ចឹមវិញដោយហេតុនោះបានជាយើងស្រែកឡើងថាអោអាបាព្រះវរបិតាអើយហើយព្រះវិញ្ញាណទ្រង់ក៏ធ្វើបន្ទាល់នឹងវិញ្ញាណយើងថាយើងជាកូនរបស់ព្រះបើសិនណាជាកូនព្រះហើយនោះយើងក៏បានគ្រងមរតកដែរគឺជាអ្នកគ្រងមរតកនៃព្រះជាមួយនឹងព្រះគ្រីស្ទផងឲ្យតែយើងទទួលរងទុកជាមួយនឹងទ្រង់ចោះដើម្បីឲ្យបានដំកើងឡើងជាមួយនឹងទ្រង់ដែរព្រះគម្ពីររ៉ូមជំពូក8ខ14ដល់ខ17អស់លោកអ្នកអាចដឹងថាលោកអ្នកជាកូនរបស់ព្រះចាប់តាំងពីគ្រាដែលលោកអ្នកកំពុងតែរស់នៅលោកអ្នកអាចកើតជាថ្មីដោយសារព្រះលោហិតរបស់ព្រះគ្រីស្ទព្រមទាំងក្លាយមកជាគ្រួសាររបស់ព្រះក៏ដោយសារតែព្រះលោហិតរបស់ព្រះយេស៊ូវដែរឥឡូវនេះផ្លូវនេះគឺជាផ្លូវតែមួយគត់ក្នុងពេលដែលយើងកំពុងតែធ្វើដំណើរនៅក្នុងទីរហោស្ថានសប្តាហ៍ថ្ងៃនេះគឺយើងត្រូវដឹងឲ្យបានជាពិតប្រាកដថាខ្លួនយើងជាកូនរបស់ព្រះបើប្រសិនណាជាលោកអ្នកមិនដឹងច្បាស់ថាលោកអ្នកពិតជាកូនរបស់ព្រះលោកអ្នកត្រូវសម្រេចចិត្តថាលោកអ្នកពិតជាកូនរបស់ព្រះមែនឬក៏មិនមែនចាប់ពីឥឡូវនេះទៅបើលោកអ្នកពិតជាកូនរបស់ផងព្រះជាម្ចាស់មែនព្រះបន្ទូលរបស់ព្រះអាចជួយឲ្យលោកអ្នកបានស្កប់ស្កល់នៅក្នុងចិត្តទៅបាននៅក្នុងខគម្ពីរជាបន្តបន្ទាប់មានការសម្ដែងឲ្យស្គាល់ពីចំនួនរបស់កូនចៅអ៊ីស្រាអែលដែលមាននៅក្នុងកុលសម្ព័ន្ធនីមួយៗបើលោកអ្នកយកចំនួនមនុស្សទាំងនោះមកបូកបញ្ចូលគ្នាលោកអ្នកនឹងឃើញថាចំនួនទាំងនោះគឺត្រឹមត្រូវឥតលម្អៀងឡើយ
ព្រះគម្ពីរជនគណនាជំពូក1ខ21និងខ23នោះពួកគេដែលបានរាប់ក្នុងពូជអំបូររូបិនមានចំនួន46,500នាក់នោះពួកគេដែលបានរាប់ហើយក្នុងពូជអំបូរស៊ីមៀនមានចំនួន59,300នាក់សូមឲ្យយើងពិចារណាអំពីចំនួនរបស់មនុស្សនៅក្នុងកុលសម្ព័ន្ធនីមួយៗរហូតដល់ខ46ព្រះគម្ពីរជនគណនាជំពូក1ខ46នោះរួមគ្នាទាំងអស់មាន603,550នាក់មកដល់ពេលនេះទើបយើងដឹងថាពួកសង្ឃលេវីមិនត្រូវចាំបាច់រាប់ចុះនៅក្នុងបញ្ជីជំរឿនប្រជាពលរដ្ឋនោះទេនៅក្នុងព្រះគម្ពីរជនគណនាជំពូក1ខ47ដល់ខ50តែពួកលេវីតាមពូជអំបូរឪពុកគេនោះមិនបានរាប់ជាមួយគ្នាទេត្បិតព្រះយេហូវ៉ាទ្រង់បានមានបន្ទូលនឹងម៉ូសេថាមានតែពូជអំបូរលេវីមួយទេដែលឯងមិនត្រូវរាប់ក៏មិនត្រូវកំណត់ឲ្យដឹងចំនួនគេក្នុងពួកកូនចៅអ៊ីស្រាអែលឡើយតែត្រូវឲ្យឯងតម្រូវពួកលេវីឲ្យត្រួតលើរោងឧបោសថផងសេចក្តីបន្ទាល់និងគ្រឿងប្រដាប់ទាំងប៉ុន្មានហើយនិងរបស់ទាំងអស់សម្រាប់រោងនោះគឺគេហើយដែលត្រូវលីសែងរោងឧបោសថនិងគ្រឿងប្រដាប់ទាំងប៉ុន្មានហើយគេត្រូវធ្វើការងារក្នុងរោងនោះព្រមទាំងដំឡើងត្រសាលគេនៅជុំវិញផងឯមូលហេតុដែលអ្នកដឹកនាំមិនត្រូវធ្វើជំរឿនដល់ត្រកូលលេវីពីព្រោះត្រកូលលេវីត្រូវទទួលខុសត្រូវការងារជាសង្ឃនៅក្នុងព្រះវិហារពេញពេលតែម្ដងពួកសង្ឃលេវីមានភារៈបម្រើកិច្ចការនៅក្នុងព្រះវិហារទាំងយប់ទាំងថ្ងៃមិនតែប៉ុណ្ណោះនៅពេលមុនរើជំរំដើម្បីធ្វើដំណើរទៅមុខទៀតសង្ឃលេវីគឺជាអ្នកដែលរើទុកដាក់រោងឧបោសថព្រមទាំងរៀបឡើងវិញនៅពេលដែលគេទៅដល់កន្លែងហើយព្រះគម្ពីរជនគណនាជំពូក1ខ51ដល់ខ53កាលណារោងឧបោសថត្រូវទៅមុខនោះស្រាច់នៅពួកលេវីរុះរើចេញហើយកាលណាត្រូវដំឡើងវិញនោះក៏ស្រាច់នៅពួកលេវីដែរបើអ្នកដតីណាដែលចូលទៅជិតនោះនឹងត្រូវស្លាប់ឯពួកកូនចៅអ៊ីស្រាអែលត្រូវឲ្យគេដំឡើងត្រសាលគេរៀងខ្លួននៅមួយដុំជាមួយនឹងពួកខ្លួនគឺនៅចិត្តទង់ជ័យរបស់ខ្លួនគ្រប់គ្នាតាមពួកកងរបស់ខ្លួនតែឯពួកលេវីត្រូវដំឡើងត្រសាលរបស់ខ្លួននៅព័ទ្ធជុំវិញរោងឧបោសថផងសេចក្តីបន្ទាល់វិញដើម្បីកុំឲ្យមានសេចក្តីខ្ញាល់មកលើពួកជំនុំនៃកូនចៅអ៊ីស្រាអែលឡើយហើយត្រូវឲ្យគេរក្សារោងឧបោសថផងសេចក្តីបន្ទាល់នោះពួកកូនចៅអ៊ីស្រាអែលត្រូវស្គាល់វងត្រកូលរបស់ខ្លួនឲ្យបានច្បាស់លាស់បើមិនយ៉ាងដូច្នោះទីគេមិនទទួលស្គាល់ថាជននោះពិតជាសាសអ៊ីស្រាអែលឡើយមនុស្សគ្រប់គ្នាក៏ត្រូវដឹងច្បាស់ថាតើឪពុកម្ដាយរបស់ខ្លួនកើតមកពីវងត្រកូលណាមួយដែរនៅពេលដែលគេដឹងថាគេស្ថិតនៅក្នុងវងត្រកូលណាមួយហើយគឺគេត្រូវទទួលតួនាទីបំពេញកិច្ចការផ្សេងៗតាមមុខគ្រួសារនៅពេលដែលគេបោះជំរំសប្ដថ្ងៃសក្តិពិតដដែលនេះត្រូវជាមួយនឹងយើងគ្រប់គ្នាដែរគឺយើងត្រូវដឹងអំពីវងត្រកូលរបស់យើងថាតើយើងពិតជាស្ថិតនៅក្នុងគ្រួសាររបស់ព្រះជាម្ចាស់ឬក៏យ៉ាងណាយើងត្រូវដឹងច្បាស់ថាតើយើងស្ថិតនៅក្នុងវងត្រកូលណាមួយយើងនឹងពិចារណាអំពីដំណើររឿងនេះឲ្យបានច្បាស់លាស់បន្តិចទៅទៀតនៅពេលដែលយើងសិក្សាក្នុងជំពូក2ព្រះគម្ពីរជនគណនាជំពូក2បើវចនាមានចំណងជើងថាការរៀបចំឲ្យមានសណ្ដាប់ធ្នាប់នៅក្នុងជំរំមុននឹងយើងសិក្សាជំពូក2នេះកម្មវិធីរបស់យើងគ្រាន់តែសូមអនុញ្ញាតរំលឹកបន្តិចអំពីហេតុការណ៍ដែលកើតឡើងនៅក្នុងជំពូក1ជំពូក1គឺជាការជំរឿនប្រជាពលរដ្ឋលើកទី1នៅក្នុងការជំរឿនគឺគេត្រូវដឹងថាជនជាតិអ៊ីស្រាអែលគ្រប់រូបស្ថិតនៅក្នុងវងត្រកូលណាមួយឲ្យបានពិតប្រាកដក្នុងអំឡុងពេលដែលគេបោះជំរំនៅទីរហោស្ថានការបោះជំរំគឺត្រូវធ្វើឡើងតាមវងត្រកូលការនេះគឺជាកិច្ចចាំបាច់ណាស់ពីព្រោះនៅពេលដែលគេធ្វើដំណើរគឺគេត្រូវធ្វើដំណើរតាមពូជពង្សរបស់គេដោយដែលព្រះជាម្ចាស់បង្គាប់មកស្រាប់នៅក្នុងជំរំគឺគេត្រូវរស់នៅក្រោមទង់វងត្រកូលរបស់គេនីមួយៗតើទង់វងត្រកូលរបស់គេនីមួយៗហ្នឹងមានលក្ខណៈយ៉ាងដូចម្ដេចបើតាមអ្នកប្រាជ្ញផ្នែកព្រះគម្ពីរសញ្ញាចាស់យើងដឹងថាយូដាមានទង់ជារូបសត្វសិង្ហរូបេនមានទង់ជាវងត្រកូលរបស់ខ្លួនជារូបមនុស្សអេប្រាហ្មមានទង់ជាតិរូបសត្វគោឈ្មោលហើយដាន់មានទង់ជារូបសត្វឥន្ទ្រីរូបទាំង4នេះគេក៏ឃើញមាននៅក្នុងនិមិត្តរបស់ហោរ៉ាអេសេគៀលដែលបញ្ជាក់ប្រាប់យើងនៅក្នុងព្រះគម្ពីរដែរយើងក៏ចង់ជម្រាបដល់អស់លោកអ្នកបន្តិចអំពីដំណើរទង់វងត្រកូលនៅក្នុងកុលសម្ព័ន្ធនីមួយៗ
យើងមិនត្រូវយកទង់នីមួយៗមកបកស្រាយឲ្យខុសអត្ថន័យដើមនោះទេអ្នកខ្លះយល់ថាទង់ជាតិរៀងផ្កាយជារបស់សាសន៍អ៊ីស្រាអែលសុទ្ធតែមានអត្ថន័យស្ដីអំពីដំណឹងល្អរបស់ព្រះគ្រីស្ទចំពោះកម្មវិធីរបស់យើងគឺមិនយល់ថាដំណឹងល្អស្ថិតនៅក្នុងផ្កាយនៃទង់ជាតិសាសន៍នេះនោះទេអ្នកនិពន្ធដ៏ល្បីល្បាញមួយរូបឈ្មោះសេកស្ពៀបានមានប្រសាសន៍ថាយើងមិនត្រូវគិតអំពីផ្កាយឡើយពោលគឺយើងត្រូវគិតអំពីខ្លួនយើងនីមួយៗដែលរាប់ដូចជាផ្កាយវិញបញ្ហាដែលយើងជួបប្រទះសប្តាហ៍ថ្ងៃមិនមែនស្ថិតនៅលើផ្កាយដោះកន្ទុយឬក៏មិនដោះកន្ទុយនោះទេបញ្ហាគឺយើងទៅតើដែលធ្វើឲ្យផ្កាយដោះកន្ទុយទៅជាមានរឿងដំណឹងល្អរបស់ព្រះយេស៊ូវគ្រីស្ទមិនមែនស្ថិតនៅក្នុងផ្កាយទេពោលគឺស្ថិតនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គបើគ្មានព្រះបន្ទូលរបស់ព្រះបើសម្ដែងជាភាសាមនុស្សជាទេយើងពិតជាមិនស្គាល់ថាយើងនឹងជាអ្នកណាឡើយមនុស្សមិនចាំបាច់មើលផ្កាយដើម្បីឲ្យស្គាល់ជោគជតារាសីទេក៏ប៉ុន្តែយើងអាចសម្លឹងមើលពិភពលោកទាំងមូលនិងអ្វីៗទាំងអស់ដែលកើតមានឡើងនេះដើម្បីបញ្ជាក់ថាគឺព្រះដែលបានបង្កើតថ្ងៃខែផ្កាយព្រមទាំងស្គាល់ចេស្តារបស់ព្រះអង្គក្នុងការដែលរៀបរយឲ្យពិភពលោកនេះមានដំណើរការទៅយ៉ាងល្អដូចដែលយើងឃើញមានសប្តាហ៍ថ្ងៃនេះទងវងត្រកូលនៃគ្រួសារកូនចៅអ៊ីស្រាអែលមិនត្រូវយកមកបកស្រាយខុសអំពីអត្តន័យដើមរបស់គេឡើយពេលនេះយើងពិចារណាអំពីការរៀបចំឲ្យមានសណ្ដាប់ធ្នាប់នៅក្នុងជំរំព្រះគម្ពីរជនគណនីជំពូក2ខ1ដល់ខ3ព្រះយេហូវ៉ាទ្រង់មានបន្ទូលនឹងម៉ូសេហើយនឹងអេរ៉ុនថាត្រូវឲ្យពួកកូនចៅអ៊ីស្រាអែលដំឡើងត្រសាលនៅក្បែរទង់ជ័យរបស់ខ្លួនតាមគោលតម្រុយគ្រួរបស់ឪពុកខ្លួនគេត្រូវនៅជុំវិញប្រឈមមុខនឹងត្រសាលជំនុំឯពួកដែលដំឡើងត្រសាលនៅទិសឯកើតខាងថ្ងៃរះនោះត្រូវជាពួកទង់ជ័យរបស់ទីដំឡើងត្រសាលនៃពូជអំបូរយូដាតាមពួកកងគេហើយអ្នកដែលជាកំពូលលើពួកកូនចៅយូដានោះគឺជាណាសូនជាកូនអមីណាដាប់នៅពេលដែលគេបោះជំរំគេយករងរបស់សត្វធ្វើជាគូលឯរងរបស់សត្វគឺត្រូវស្ថិតនៅចំកណ្ដាលរួចមកគេរៀបចំឲ្យសាសអ៊ីស្រាអែលតាមពូជវងត្រកូលតាមកងតាមពួកឲ្យបោះជំរំជុំវិញរងរបស់សត្វនៅពេលដែលបោះជំរំគឺគេត្រូវបោះជំរំនៅក្រោមទង់ជ័យរបស់ពួកគេរៀងរៀងខ្លួនទិសខាងកើតជាកន្លែងដែលគ្រួសារយូដាត្រូវបោះជំរំអ្នកដែលត្រូវបោះជំរំនៅទិសខាងកើតមានកុលសម្ព័ន្ធអ៊ីសាខាយើងឃើញនៅក្នុងខ5ហើយនឹងកុលសម្ព័ន្ធសាប់យូឡូនដែលយើងឃើញនៅក្នុងខ7ដែលត្រូវបោះជំរំជាមួយនឹងកុលសម្ព័ន្ធយូដាកុលសម្ព័ន្ធទាំង3នេះត្រូវយកទង់ជ័យរូបសត្វសឹងធ្វើជាទីសម្គាល់របស់ខ្លួនព្រះគម្ពីរជនគណនីជំពូក2ខ10ឯខាងត្បូងនោះត្រូវមានទង់ជ័យរបស់ទីដំឡើងត្រសាលនៃពួករូបេនតាមពួកកងរបស់គេហើយអ្នកដែលជាកំពូលលើពួកកូនចៅរូបេនគឺអេលីសើជាកូនសេដេអឺគ្រួសាររូបេនស៊ីមៀនយើងឃើញនៅក្នុងខ12និងគ្រួសារកាត់យើងឃើញនៅក្នុងខ14ពួកគេត្រូវបោះជំរំនៅទិសខាងត្បូងនៃរងរបស់សត្វព្រះគម្ពីរជនគណនីជំពូក2ខ18ឯខាងលិចនោះត្រូវមានទង់ជ័យរបស់ទីដំឡើងត្រសាលនៃពួកអេប្រាអឹមតាមពួកកងរបស់គេហើយអ្នកដែលជាកំពូលលើពួកកូនចៅអេប្រាអឹមគឺអេលីសាម៉ាជាកូនអាំមីហ៊ូតឯកុលសម្ព័ន្ធដែលត្រូវបោះជំរំនៅទិសខាងលិចនៃទីដំឡើងត្រសាលគឺមានកុលសម្ព័ន្ធម៉ាណាសេយើងឃើញនៅក្នុងខ20កុលសម្ព័ន្ធបេនយ៉ាមីននៅក្នុងខ22និងកុលសម្ព័ន្ធអេប្រាអឹមយើងឃើញនៅក្នុងខ18កុលសម្ព័ន្ធអេប្រាអឹមគឺជាអ្នកដែលកាន់ទង់ជ័យនៅក្នុងចំណោមពួកអ្នកបោះជំរំនៅទិសខាងលិចព្រះគម្ពីរជនគណនីជំពូក2ខ25ឯខាងជើងនោះត្រូវមានទង់ជ័យរបស់ទីដំឡើងត្រសាលនៃពួកដាន់តាមពួកកងរបស់គេហើយអ្នកដែលជាកំពូលលើពួកកូនចៅដាន់គឺអូហ៊ីយេសឺជាកូនអាំមីសាដាយកុលសម្ព័ន្ធអេសឺគឺនៅក្នុងខ27និងកុលសម្ព័ន្ធណេបថាលីក្នុងខ29ត្រូវបោះជំរំជាមួយនឹងត្រកូលដាន់នៅទិសខាងជើងត្រកូលទាំង3នេះត្រូវស្ថិតនៅក្រោមទង់ជ័យរបស់ត្រកូលដាន់កូនចៅអ៊ីស្រាអែលបោះជំរំគឺមានសណ្ដាប់ធ្នាប់ជាទីបំផុតដោយគ្រួសារនីមួយៗត្រូវដឹងថាគេត្រូវបោះជំរំនៅទិសខាងណាហើយត្រូវបោះជំរំនឹងក្រោមទង់ជ័យណាមួយនៅក្នុងព្រះគម្ពីរជនគណនីជំពូក2ខ33និងខ34តែឯពួកលេវីនោះគេមិនបានរាប់បញ្ចូលក្នុងពួកកូនចៅអ៊ីស្រាអែលទេដូចជាព្រះយេហូវ៉ា
បានបង្គាប់មកម៉ូសេពួកកូនចៅអ៊ីស្រាអែលក៏ធ្វើតាមគ្រប់សេចក្តីទាំងប៉ុន្មានដែលព្រះយេហូវ៉ាទ្រង់បង្គាប់មកម៉ូសេគឺគេបានដំឡើងត្រសាររបស់គេត្រង់ទង់ជ័យរបស់ខ្លួនហើយគ្រប់គ្នាក៏ចេញដំណើរទៅតាមគ្រួសារតាមវង្សានុវង្សរបស់ឪពុកគេរៀងខ្លួននៅក្នុងមេរៀនដែលយើងកំពុងតែសិក្សានេះយើងឃើញយ៉ាងច្បាស់លាស់ថាសាសន៍អ៊ីស្រាអែលគ្រប់គ្នាត្រូវស្ថិតនៅក្នុងត្រកូលនីមួយៗជាចាំបាច់សាសន៍អ៊ីស្រាអែលត្រូវបញ្ជាក់ឲ្យបានច្បាស់នៅពូជពង្សាវតាររបស់ខ្លួនមុននឹងបញ្ចូលទៅក្នុងកងនីមួយៗនៅពេលដែលគេបោះជំរំសាសន៍អ៊ីស្រាអែលណាដែលមិនស្គាល់ពូជពង្សរបស់ខ្លួនគឺអត់មានសិទ្ធិចូលទៅធ្វើទាហានបានទេហេតុការណ៍ខាងលើគឺជាហេតុការណ៍ដែលគ្រីស្ទបរិស័ទគ្រប់គ្នាយកមកអនុវត្តនៅក្នុងជីវិតរបស់យើងទី1គឺគ្រីស្ទបរិស័ទសប្តាហ៍ថ្ងៃកំពុងតែស្ថិតនៅក្នុងជីវិតដែលមានការប្រទៀងប្រទង់ជាប្រចាំឯការប្រទៀងប្រទង់នោះទៀតសោតយើងហៅថាជាសមរភូមិខាងឯវិញ្ញាណយើងមិនមែនចេះតែខ្លាចអំណាចខាងវិញ្ញាណនោះទេពីព្រោះយើងដឹងថាសេចក្តីសង្គ្រោះរបស់យើងនឹងគឺថ្លៃណាស់បច្ចាមិត្តរបស់គ្រីស្ទបរិស័ទសប្តាហ៍ថ្ងៃគឺលោកីសាច់ឈាមហើយនិងអរិយបើលោកអ្នកបងប្អូនមិនស្គាល់ច្បាស់អំពីសេចក្តីសង្គ្រោះរបស់លោកអ្នកនៅក្នុងព្រះយេស៊ូវទេនោះបច្ចាមិត្តទាំង3នេះនឹងមកកិនកំទេចអស់លោកអ្នកឲ្យទៅជាផង់ធូលីជាក់ជាមិនខានម្យ៉ាងទៀតមេរៀនខាងលើក៏បង្រៀនយើងថាក្រោយពីយើងបានជឿលើព្រះយេស៊ូវគ្រីស្ទហើយព្រះពុទ្ធបិតាបានប្រទានឲ្យយើងមានតួនាទីមួយដែលសំខាន់នៅក្នុងក្រុមជំនុំតួនាទីរបស់យើងគឺតែងតាំងឡើងដោយសារព្រះវិញ្ញាណបរិសុទ្ធដែលដឹកនាំវិញ្ញាណរបស់យើងគម្ពីរបានសម្ដែងថាយើងជ្រមុជចូលទៅក្នុងរូបកាយរបស់ព្រះគ្រីស្ទដោយព្រះវិញ្ញាណនៅពេលដែលយើងទាំងអស់គ្នាក្លាយត្រឡប់ជារូបកាយរបស់ព្រះគ្រីស្ទយើងជាសមាជិកនៃរូបកាយរបស់ទ្រង់បាត់គម្ពីរបានចែងថាត្បិតដូចជារូបកាយមួយមានអវយវៈជាច្រើនតែអវយវៈទាំងនោះទោះមានច្រើនក៏ពិតគង់តែរួមគ្នាមកជារូបតែមួយទេនោះព្រះគ្រីស្ទក៏ដូច្នោះដែរត្បិតយើងទាំងអស់គ្នាទោះបើជាសាសយូដាឬសាសក្រិចបើបំរើឬអ្នកជាក្តីយើងបានទទួលបុណ្យជ្រមុជចូលក្នុងរូបកាយតែមួយដោយសារព្រះវិញ្ញាណតែមួយហើយគ្រប់គ្នាក៏បានត្រូវផឹកពីព្រះវិញ្ញាណតែមួយដែររូបកាយមិនមែនសុទ្ធតែមានអវយវៈតែមួយទេគឺមានច្រើនវិញនៅក្នុងព្រះគម្ពីរកូរិនថូសខ្សែទី1ជំពូក12ខ12ដល់ខ14នៅពេលដែលព្រះអង្គម្ចាស់ដាក់យើងទៅក្នុងរូបកាយរបស់ទ្រង់គឺព្រះអង្គមានវត្ថុបំណងឲ្យយើងចេះបម្រើព្រះអង្គនៅក្នុងរូបកាយរបស់ព្រះអង្គនោះឯងយើងអាចបម្រើព្រះទៅបានដោយយើងប្រើអំណោយទានដែលព្រះអង្គបានប្រទានមកឲ្យយើងគ្រប់គ្នាព្រះអង្គប្រទានឲ្យយើងមានអំណោយទានមួយដោយឡែកមួយបែបម្នាក់គឺយើងត្រូវតែប្រើអំណោយទានទាំងនោះដើម្បីបម្រើក្នុងកិច្ចការរូបកាយរបស់ព្រះអង្គដើម្បីបម្រើដល់មនុស្សលោកនឹងបំរើដល់ព្រះជាម្ចាស់នៃយើងយើងឃើញថានៅក្នុងរូបកាយរបស់យើងមានសរីរាង្គច្រើនណាស់ដែលត្រូវបំពេញតួនាទីរបស់ខ្លួនដើម្បីទ្រទ្រង់យើងនឹងឲ្យរស់នៅជាមនុស្សពេញលក្ខណៈមួយរូបបើយើងគ្រាន់តែយកប្រអប់ជើងមួយមករាប់គឺយើងមានឆ្អឹងជាង20មុខទៅហើយដូច្នេះក្នុងរូបកាយរបស់ព្រះគ្រីស្ទគឺមានអំណោយទានច្រើនណាស់ហើយអំណោយទាននីមួយៗគឺត្រូវប្រើឲ្យចំជាមួយនឹងកន្លែងរបស់វាអស់លោកអ្នកបងប្អូនហើយនឹងខ្ញុំត្រូវតែស្វែងរកថាតើអំណោយទានណាមួយដែលជារបស់យើងពិតប្រាកដព្រះជាម្ចាស់ពិតជាប្រទាននូវរង្វាន់ដល់យើងបើយើងចេះប្រើអំណោយទានរបស់យើងក្នុងខណៈពេលដែលយើងកំពុងតែរស់នៅលើផែនដីនេះបើតាមបទគម្ពីរកូរិនថូសខ្សែទី1ចំពុក12ខ31យើងឃើញថាយើងត្រូវអធិស្ឋានសូមឲ្យព្រះបង្ហាញនូវអំណោយទានណាមួយដែលពិសេសជាងគេអស់លោកអ្នកបងប្អូនហើយនៅក្នុងជំរំសាសអ៊ីស្រាអែលគេបោះជំរំនៅជុំវិញរោងឧបោសថបុគ្គលគ្រប់រូបត្រូវស្ថិតនៅក្រោមកងនិងទង់ជ័យណាមួយជាក់លាក់តើនៅក្នុងក្រុមជំនុំអស់លោកអ្នកមានច្រឡំកន្លែងគេដែរឬក៏អត់តើនៅក្នុងក្រុមជំនុំលោកអ្នកទៅដណ្ដើមការងារអ្នកដទៃមកធ្វើដែរឬទេយើងត្រូវលើកទឹកចិត្តក្រុមជំនុំក៏ដូចជាលើកទឹកចិត្តខ្លួនឯងឲ្យរៀនបម្រើព្រះជាមួយនឹងចិត្តទន់ភ្លន់នឹងតាមអំណោយទានរបស់ខ្លួនព្រះជាម្ចាស់ចង់ឲ្យលោកអ្នកបម្រើព្រះអង្គដោយប្រើអំណោយទានរបស់លោកអ្នកតែប៉ុណ្ណោះសូមកុំឲ្យយកអំណោយទានរបស់លោកអ្នកទៅដាក់ឲ្យអ្នកដទៃឬក៏ដណ្ដើមអំណោយទានរបស់អ្នកដទៃមកធ្វើជារបស់អស់លោកអ្នកឡើយគឺលោកអ្នកត្រូវបម្រើព្រះតាមការដែលទ្រង់ពិតជាបានត្រាស់ហៅលោកអ្នកដោយប្រើអំណោយទានដែលព្រះបានប្រទានមកឲ្យលោកអ្នកនោះឯង
នៅពេលនេះយើងសូមស្លេះការសិក្សាកាន់ព្រះគម្ពីរជនគណនីត្រឹមតែប៉ុណ្េះសិនទម្រាំជួបគ្នាលើក្រោយសូមព្រះជាម្ចាស់ប្រទានពរដល់ធម្មដំដល់អស់លោកអ្នកបងប្អូនគ្រប់គ្នាទីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ Thru The Bible Network ចាប់ផ្សាយតាមរយៈវិទ្យុគ្រូសាយ FM 99.5 ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលនិងម៉ោងដដែលបើសិនជាប្រិមិត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមតាក់ទងមកយើងខ្ញុំតាមលេខ089 95 55 40និង069 95 55 40លោកអ្នកក៏អាចទាញយកតាមគេហទំព័រឬ mobile app familyfm.org សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរសង្ឃឹមថាមេរៀននេះបានផ្ដល់នូវចំណេះដឹងក៏ដូចជាលើកទឹកចិត្តដល់ប្រិយមិត្តផងដែរហើយកុំភ្លេចចូលរួមខមមិននៅអ្វីដែលប្រិយមិត្តបានរៀនអំពីមេរៀននេះក៏ដូចជា share និង tag ដល់មិត្តភ័ក្តិរបស់អ្នកដើម្បីឲ្យពួកគាត់បានរៀនបន្តផងដែរហើយជាពិសេសនោះអ្នកខ្ញុំសង្ឃឹមថាប្រិយមិត្តនឹងនៅតែបន្តតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរនៅមេរៀនបន្តបន្តទៀតផងដែរសូមអរគុណសូមព្រះប្រទានពរ